ជំរាបសួរបងប្អូនទាំងអស់គ្នាព្រឹកនេះក្លៀនបាយសាលារៀនហ្មងបងប្អូនអញ្ចឹងដូចខ្ញុំនៅបាត់ដំបងអញ្ចឹងបើក្លៀនបាយសាលារៀនអត់រំលងទេបាយសាលារៀនសោះហឺនៅតាមរបងសាលាចានៅចិត្តវត្តភិតណាបងប្អូនឥឡូវនេះខ្ញុំនាំអារម្មណ៍បងប្អូនទៅដោយសារថ្ងៃនេះកូនចូលរៀនអស់ហើយអញ្ចឹងពីអ្នកប្រដៃប្រពន្ធទៅរកបាយស្រូបសាលារៀនមកចានសិនចាំបន្តតាទៅទិញម្ហូបធ្វើម្ហូបជូនបងប្អូនទស្សនាបន្តទៀតម្ទេសនេះសុទ្ធតែមានជាតិទាំងអស់បាទនេះស្តៀងទៅទៅខែថ្ងៃបងប្អូនមកបាត់ដំបងចង់ញ៉ាំបាយសាលារៀនក៏ភ្លេចលបងសាលាសោះហើយគេលក់តាមលបងអញ្ចឹងណាបងប្អូនទីទីជំនឿគាត់ខុចមកពងទាខពងទាកឡុកនេះហើយនឹងពងទាជៀនធម្មតាជ្រក់ក៏ចាត់ដែរជ្រក់ពេកជ្រក់សក់សាច់ស្លាគាត់ជាត្រូវអរណាចុះការពីឆា50ចុះទៅលោកអញ
ើមប្រៃឃើញមានបងស្រីម្នាក់គាត់ក៏បានថាចង់មើលនៅក្នុងផ្សារបានច្រើនអូមានទៀបទៀតឥឡូវមានទៀបទៀបទៀបស្ពតតាប្រាមានពីបន្លែແລະສະບູຄ្លາຍເຊີນີ້ໄດ້ຈ້າເນາະມີຂ້າວມີຕະແຮງເນາະນີ້ພີ່ຈ້າສະບູຕະແຮງບໍ່ເອົາມາໃຫ້ຫນູຍາດບ້ານຄວາມ5ແມ່ຄຸຍຂ້າວໃຫ້ໄປບ້ານທີ1ຫມອງຄົນມາລະບໍ່ລະຕະແຮງລໍລໍນີ້ບໍ່ໃຫ້ບໍ່ມີຍາຊິມັນບໍ່ບາຍຍາລູກຊິເຮົາrain អត់កែហ៎បូទ rain ម៉ែជួយអីគួនមានក្រងចំអូខេកែបនេះហ៎កែបកែបបោកទូចអានេះមានទៀបហើយ